អឺអេថាវាសំណាង គឺថាអូស៊ីត្រូវមួយជើង មួយជើងហ្នឹងថាមានឆាប់មានចឹងហ្មង ប៉ុន្តែវាសំណាងចេះ ម៉េច? សំណាងត្រង់ថាហេងបានជួបសម្លាញ់ឯង អើ បែកគ្នាមិនតិចឆ្នាំទេ គ្នាអាឡៃនោះទៅបារាំងហ៎ ឯងសន្តោះអាការលេងឈួរ អាស្បែកជើង អាទាំងឯងមិនបាក់ស្បែកជើងសោក អើ ពួកម៉ែឯងមិនឈរខាងនោះ ឯងមិនឈូពីខាងនេះណា ស្បែកជើងទៅក្តារមុខឯង តានឹងបកាច់បកាច់ អនុស្សាវរីយ៍ចងចាំតាមថ្ងៃមក ចាំបើថាតំណាងបានជួបមិត្តភក្តិឯង ឥឡូវនឹងរកស៊ីដូចធូធាហ៎ ធូធាវាមិននិយាយទេ ប៉ុន្តែគាត់ថាសម្លាញ់ឯង ចង់បានអីប្រាប់ឯងហ្មង ចង់បានអីឯងផ្ដល់ឲ្យហ្មង មិត្តភក្តិបងប្អូនមិនមែនអង្គុយតែសែបគប់គ្នា រាប់អានគ្នា សម្លឹងឃើញតែចង់បាននេះចង់បាននោះទេ សំខាន់រាប់អានគ្នាចិត្តបោះត្រង់មួយគ្នា ចេះជួយគ្នា ហ្នឹងហើយ ជួយនេះអាពេលអត់ទេណា ហ្នឹងហើយ ប៉ុន្តែសម្លាញ់ឯង ឯងជួយសម្លាញ់ឯង សម្លាញ់ឯងត្រូវជួយឯងវិញ ជួយរឿងអី ដឹងស្រាប់ហើយ រឿងថាការងាររឿងអីក៏ដោយ នៅក្នុងស្រុកក្នុងភូមិប្រាប់ឯង អាយើងចឹងបាត់អាទូចណា អាទូច អាទូចណា អាទូចពួកម៉ាក់យើងនៅស្រះចក អាទូច អើ អូ ទាំងដល់ណាដល់ណីអស់ហើយ ចឹង ហ្នឹងហើយ យាយយីផ្ទះសម្លាញ់ឯង ផ្ទះឯងនឹងសល់តាំងពីជំនាន់តាមកនោះ ដល់តាំងពីតាយាយគាត់ធ្វើទុកឲ្យមក សល់ដល់ម៉ែឯងទៀត ឥឡូវនឹងនៅសល់បន្តគាត់ថាឲ្យមកឯងទៀត ឥឡូវចេះយាយអ៊ំស្រីទៅណាហើយ? ម៉ែ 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 យី អើយម៉ែ វាអាម៉េចអា ទៅម៉ែធ្វើអីទៅម៉ែ គ្នាយូរដល់ក អញរៀបចំទុកដាក់នឹងណាកូនស្អី ពួកម៉ាក់មកលេង អាឯងទាញគាត់ឡើងម៉ែ អូ សុំទោសម៉ែ សុំទោស ខ្ញុំអពេក អ៊ំរៀបសួរដាច់កគាត់អានេះដាច់កគាត់ វាហ្នឹងហ៎ ពួកម៉ាក់ខ្ញុំបែកគ្នាជិត20ឆ្នាំនេះ តាំងពីនៅរៀនមួយគ្នាម៉ែ អញដឹងហើយ ចប់បើប្រាប់ម៉ែឲ្យស្រួលបួលទៅ វាថៃអស់ម៉ែតំណាក់តំណែងចោះ អញលើឈាមផង បើអញដួលទៅមិនទៅហ៎ ងាយឯងម៉ែ ងាយបានជួបអី ងាយបានជួប ចាចា គេអ្នកមានធូធាណាម៉ែអើយ បាទ ខ្ញុំមិនដែលមានពួកម៉ាអ្នកមានទេ តែមានមួយហ្នឹង ហើយចេះតែស្គាល់គ្នាពីកាលមក គាត់តាំងនៅរៀននោះយូរហើយអ៊ំ តាំងពីនៅរៀនបឋមមក បាទ ណែមកលេងហ៎ក្មួយ បាទ មកលេង ទៅមកពីស្រុកគេ ស្រុកគេ បាទ បាទ ស្រុកឯណាទៅក្មួយ? ពីរាំងនៅពីរាំង ពីរាំង អីនៅបរទេសទៀត បាទ អូយកូនឯងក៏សំណាងម៉េះចេះបានមិត្តភក្តិ បាទ ពួកម៉ាក់ណែណែនៅស្រុកក្រៅអញ្ចឹងណា ណែមើលអីក្មួយ? បាទ មើលផ្ទះអ៊ំឯង ផ្ទះអ៊ំឯងគេថាតលាយស្រួល ចា ឯងរាល់ថ្ងៃហ្នឹងរស់នៅតែ3នាក់ ម៉ែហើយបងប្អូនទេ អូណាគេ អូអូខ្ញុំ មែនអូន ចា ម៉ែណាគេមកអីហ្នឹងម៉ែ? អើយពួកម៉ាក់ ពួកម៉ាក់បងជំរាបសួរបង ជំរាបសួរបង បាទ អរគុណ លើកដៃបាយប្រាក់ ណែនឹងប្អូនគ្នាហ្នឹងហ៎ និយាយពីក្មេងអាភ័ព្វណាស់ និយាយពីជំងឺបើឲ្យមុខជំងឺហ្នឹង ថ្ងៃណាក៏ឈឺ ថ្ងៃណាក៏ឈឺ ឯងដល់ពេលធម្មតាបងគេហត់ចង់ឲ្យចាប់ញ៉ាំទាត់ដងដង អូណែគេថាមនុស្សឈឺច្រើនអញ្ចឹងណា ធំឡើងស្អាតណា ហេស្អាតណា ហ្នឹងប៉ុន្តែមនុស្សឈឺច្រើនអញ្ចឹង នៅក្បែរភូមិខ្ញុំមួយអញ្ចឹងដែរ មនុស្សឈឺច្រើនអញ្ចឹង ឥឡូវងាប់បាត់ហើយ ងាប់បាត់ យាយអញ្ចឹងក៏យករ៉ៃរ៉ាប់ប្រាប់ដែរ ហៅម៉ាក់ម៉ាក់ហ៎ម៉ែ អ្នកម៉ែ អីទេក្មួយ ម៉ែ អើម៉ែខ្ញុំមើលទៅដូចម៉ែដូចមិនសូវធូរធាហ្មង ម៉ែអីភ្លាមអី យកគាត់ចាស់ហើយ ហើយគាត់ម៉ែទៅថៃ ទៅដូចម៉ែធរទៅដូចម៉ែទៅរាប់អានដូចម៉ែហ្នឹងហើយ អើយគេយល់ថាម៉ែចាស់ទុំណែ មនុស្សអញ្ចឹងល្អណាស់ណា ម៉ែថាសុខភាពមិនសូវល្អអញ្ចឹង ជូនម៉ែជូនម៉ែ500 ទិញដូចជាគ្រឿងពៅគ្រឿងអី អូអូ បាទម៉ែ អាឆ្អាត ពួកបាខ្ញុំពួកបាខ្ញុំពួកបាខ្ញុំ ជូនអ្នកម៉ែ500 ចា អូននេះកវាលអញ្ចឹងអត់ស្អាតទេ មើលដៃអត់មានអីជៀន មានកងដៃអី តទេដៃតទេហ្នឹង យកទៅប៉ុនបានពាក់ ខ្ញុំចង់នាំមីអូនទៅទិញគ្រឿងពេជ្រគ្រឿងអីឲ្យពាក់ យល់អាខាន ពួកបាខ្ញុំពួកបាខ្ញុំពួកបាខ្ញុំ ចង់ទិញពេជ្រទិញសម្លៀកបំពាក់នៅហាងធំធំឲ្យនាងពាក់ឲ្យស្អាត យេមីគេទួយអីក៏សំណាង ម្លេះ ទិញតែផ្លាក់ទី5ហ៊ុនទៅបានហើយ អត់ទេទិញពេជ្រទិញពេជ្រទិញខ្សែកទិញអីឲ្យ គ្នាអត់ដែលពាក់ពេជ្រចឹងក៏លោកពាក់ទៅស្រើត អាចប់អីទេណាស្រឡាញ់ឯងចាំដល់ពេលខ្ញុំបានកិច្ចការសម្រេចទិញឡានឲ្យមួយ ពួកបាញោមពួកបាញោមពួកបាញោម ខ្ញុំយកមីអូនទៅដើរលេងសាជាមួយពួកម៉ាក់មួយសម្លាញ់ខ្ញុំ អូយមានអីក្មួយ បាទ ណែទៅដើរលេងសាជាមួយបងទៅណាបាទទៅដែរទៅណា បាទ ខ្ញុំទៅសាម៉ែណា បាទរៀបលាម៉ែ បងអូនបាទ បងអូនបាទ កូនទៅ អើទៅ គូចាស់បាក់ស្មៅខ្ចីដល់ខ វាសំណាងតាអាហូតដូចថាមិនដែលឲ្យម៉ែនឹងក្រយូរទេ នេះ អឺលោកបងអា ណែអាកូនខ្ញុំនេះគេបានពូជផ្កាមកពីខាងព្រែកឯងយើងនេះណាអូថាគិតទិញកោះកឡទិញកោះកឡ កោះកឡឯណាព្រែកឯងនេះ ស្អីគេ ណែយកមកផ្ញើឲ្យមីនាងគេដាំ ចាខ្ញុំដឹងថាកូនលោកបងជាគូដឹងសេចទុំកូនខ្ញុំចា ជូនអ្នកឯងមិនអត់ឃើញក្មេងខ្មាំងទៅណាអស់ ទៅផ្សារអស់ហើយ ជូនម៉ែឯង អត់ទេជូនអូនទុំវិញ វាមិននៅទេណាកូន ទុកឲ្យម៉ែក្មេង អើម៉ែទុកក៏បានដែរ ខ្ញុំខ្លាចផ្កាខ្ញុំរុះរយតាមហ្នឹង វាមិនដែរផ្កាយណាមកតាមមនុស្សអូយម៉ែកាន់អត់ទេជួយដាក់ម៉ែកូន ជួយដាក់បន្តិចទៅណែអ្នកណាងឯងណែ អាណាស៊ីផ្កាកើត បាទ ចា ណែផ្កាគេមិនយកមកស៊ីទេគេយកមកដាំលំអគេហាក់ឋាន តាមការពិតឲ្យខ្ញុំឲ្យគាត់ទុកហើយ មិញឲ្យខ្ញុំទិញនំប៉័ងដែរតែគាត់ញ៉ាំអស់ទៅ អត់អីទេកូន មកណាទឹកសេទៅវាអុកថាការហើយការហើយ អត់ខ្ញុំសល់លុយទៅបាន1500 អូយលោកបងណាទៅបខំស្អី ពាន់មកទិញក្រែម ម៉េច ពាន់មកទិញក្រែម អានេះស៊ីដូចកូនក្មេងខាងឯនេះ សំបាន1500រកាណែលោកបងចែកូន 1500នឹងខ្ញុំខាងប៉ុស្តិ៍ខ្ញុំសុំតែ25តុកទេ ព្រះ25តុក1500 បាទខែលោកបងប្អូនយើងមកពីស្រុកអានេះ តែ2នាក់ហ្នឹងតែ2នាក់ហ្នឹងតែ2នាក់ឯងតែ2នាក់ឯង ហើយគេយកចំណងដៃ យាយហើយលោកបងឯងយល់យ៉ាងម៉េចដែរអបមាលោកបងឯងមានកូនស្រីរួចយកមកខ្ញុំយកទៅជូនថា2000ចោះហើយខ្ញុំយក30តុករបស់ឯងព្រមឲ្យហ៎ យេខ្ញុំឲ្យតាឲ្យតែតុកអត់ដាក់ម្ហូបយកទៅណែ ណែ ឥឡូវខ្ញុំមិនថាទេ1500ហ្នឹងក៏1500មកក៏ប៉ុន្តែខ្ញុំយកណែខ្ញុំឲ្យ50តុកឬក៏100តុក យាយហើយអ្នកធូធាជាងខ្ញុំ តែដាក់ប្រមូលពីផ្ទះចុងភៅមកអស់យកមកជូនតឡង តុកតទេហ្នឹង អើតទេដូចគ្នា អោ តែថ្ងៃជូនពោខ្ញុំឆ្លន់ឆ្លោះគ្នាទៀត និយាយលេងទេកុំឲ្យវាមានអសកម្មអីខ្ញុំថាសុំឲ្យគិតគូថ្ងៃខែហើយ ថ្ងៃខែស្អីឥឡូវខ្ញុំសួរសម្រេចណា បាទ កាលមុនខ្ញុំថាត្រឹមល្មមទេតែឥឡូវហ្នឹងខ្ញុំ តិចួចអាចនេះវាព្រោះថាក្មេងៗវាស្រឡាញ់ ចាខ្ញុំវាឈឺផងវាអីផង ពាន់ទៀតពាន់ ឥឡូវចេះខ្ញុំប្រាប់តាមត្រង់ទៅចោះ បាទ ឥឡូវហ្នឹងខ្ញុំយកថ្លៃទឹកដោះមិនច្រើនទេ បាទ ខ្ញុំយកតែ20000ដុល្លារទេណា បាទ ហើយវាម៉េច ក្រេ នេះ អានេះស្ករអានេះជាតិទឹកដុំផ្អែម ស្ដាប់បាននេះនៅ ម៉ាក់អានេះនាំឲ្យស្ដាប់ខ្ញុំឬសូអ្នកថាណែ20000 ដុល្លារ ចា20000 ដុល្លារ 20000 ដុល្លារហ្នឹងស្អីគេលុយធ្លាក់ពីលើមេឃ អត់ដែរស្គាល់លុយដុល្លារទេចា គេស្គាល់ប៉ុន្តែ20000 ដុល្លារហ្នឹងលុយឯណា ហេស៊ីរ៉េ លុយខាងលបងឯងលបងឯងត្រូវជូនខ្ញុំ20000 ដុល្លារ អូ បើថាស្ទុះរួចក៏រួច បើថាមិនរួចអាហី រឿងការកូនហ្នឹង ចា 20000 ដុល្លារ ហ៎អូ ចូលលើកមុនណាយើងនិយាយគ្នាអ្នកស្រុកភូមិថាឲ្យតែថារៀបប្រកបទៅក្នុងនាមយើងអ្នកស្រុកក្មេងៗវាស្រឡាញ់គ្នាហើយ ខ្ញុំពីមុនខ្ញុំនិយាយចឹងមែន តែឥឡូវហ្នឹងណាខ្ញុំភ្ញៀវវាច្រើនហើយ មួយយ៉ាងខ្ញុំយកមកជួសជុលផ្ទះផង អូ ហើយមិនឲ្យខ្ញុំយកច្រើន អត់20000 ដុល្លារបានលុយពីណាមកអ្នកណាងអើ បានខ្ញុំមិនដឹងទេ បើថាស្ទូរួច20000 ដុល្លារហ្នឹងចាំមកការ បើថាមិនរួចទេមិនបាច់ការទេ ងាប់ហើយ បើអញ្ចឹងអ្នកណាថ្ងៃចាំបាច់ដាក់កម្រិតធ្វើស្អីនិយាយថាផ្ដាច់កូនមិនព្រមឲ្យចំតម្រងទៅ អើបើថាមិនហ៊ានមានអ្នកផ្ដាច់ ហើយចុះខ្ញុំមានលុយពីណាមកដល់20000ទៅលោកឯងលោក អាណាក៏ដឹង 20000 ដុល្លារហើយ លុយទៅគិតទៅទីស៊ីណែចាំខ្ញុំដកគ្នាគិតមើលសិន អញ្ចឹងបើឧបមានិយាយថាខ្ញុំអត់មានលុយអាចផ្ដាច់ ផ្ដាច់ បាច់ទេ បាច់ការបាច់អីការយើងទៅវិញ យើងអាចនិយាយស្រួលគ្នាបានទេអ្នកណា អត់ទេ 20000 ដុល្លារខ្ញុំគ្មានលុយទេ អើយមិនបាច់មកធ្វើយំសោកស្អីមើលអាណាងាប់ទេ មិនដឹងយើងហេតុអីបានជាយប់នេះនឹងថ្ងៃស្អែកនិយាយខុសគ្នាអញ្ចឹង ថ្ងៃនេះនិយាយបាត់ដៃ ឥឡូវនិយាយខ្នងដៃ ដើរស្រួលយ៉ាត់ធ្លាក់ ហេខ្ញុំដឹងហើយធ្លាក់ខ្ញុំប៉ុន្តែខ្ញុំធ្លាក់ងាប់អ្នកដាងឯងដែរតែធ្លាក់គ្រោះថ្នាក់ខ្ញុំហើយ ហេណាញ៉ៃអញ៉ៃអញ៉ៃអញ៉ៃ មនុស្សគេយកសម្ដី មនុស្សគេយកអានេះគេហៅការរាប់អាននេះដល់អ្នកដាងឯងធ្វើអញ្ចឹងបានន័យថាអ្នកដាងឯងមនុស្សអត់កើត មនុស្សស្រី មនុស្សស្រី អូស្រឡះទៅលោកឯង ស្រី ស្រីស្អី ស្រីភេទ ស្រីភេទ អីរកពីអីថៃឯងបានទៅស្រីភេទ អើយ ម៉ែ ព្រះហើយព្រះអីកូន អានឹងបែឯងមេ អើយយកអានឹងមកធ្វើអី ខ្ញុំអាណិតម៉ែឯងពេក អាណិតម៉ែឯងពេក តាំងពីខ្ញុំដឹងក្តីចេះរកស៊ីធ្វើការមិនដែលទិញទឹកអប់ឲ្យប្រើម្ដង ឥឡូវទិញឲ្យម្ដងបាញ់ហើយម៉ែ អានេះមិនមែនទឹកអប់ទេ មិនបងអីគេ សម្រាប់ពលុតអគិភ័យណា ស្អីគេអាហ្នឹងស្អីគេ សម្រាប់ពលុតអគិភ័យ គីឡូមានភ្លើងឆេះភ្លើងអី មែនទឹកអប់អីចុះ មែនទេ ងាប់បដ ாய் អត់បានទួគេផងម៉ែទិញមក គាត់ការពារភ្លើងឆេះភ្លើងអីហ្នឹងណា ម៉ែជួយមើល ម៉ែទេម៉ែ ទេម៉ែ ម៉ែខ្ញុំចេះខ្ញុំចង់ប្រាប់ម៉ែចេះ ខ្ញុំបែរជាស្អែកខ្ញុំឡើងបាល់ហោះទៅពីរាំងហើយ យកពីអូនទៅពីរាំងហើយ យកកតុយទៅ បាទទៅផ្សំតនេកក្រេបទឹកខ្មុំនៅពីរាំង អាចឆ្អិន ពួកបាខ្ញុំពួកបាខ្ញុំពួកបាខ្ញុំលយយើងពួកបាខ្ញុំ ប៉ុន្តែយើងណាយើងជាម៉ែកូនឯងជាបងហ្នឹងអាចបើកហាងអីមួយយ៉ាងធំទូលាយ មិនបាច់បើកហាងទេម៉ែ ពួកម៉ាខ្ញុំមានចេះខ្លាចជាកូនភាសារបស់ម៉ែឯងហើយ ខ្ញុំមកគេងាយអូយនេះចុះពីលើឡានមកមកទៅដល់បងឯងដើរសួរគេពេញផ្លូវពេញភូមិ ហើយ ស្គាល់សួរ ហើយ អីស្អីគេ ថត់បណ្ដេះតិចមក អីគេ ហើយថៃ ហើយស្អី ពួកនេះស្គួតតើ ណែអូយអត់មិន ចូលអានេះពួកតភ្លើង អានោះយកខ្សែ ខ្ញុំស្អី ហើយយ៉ាងម៉េចហ្នឹងអាហាមីនាង ម៉េចកញ្ញា ថៃខ្ញុំមកបងឯងជួយពីណាគេ បង អី ឪ អីឪឪណាកូនណាមកដូចស្វាណា ណាឪ ពួកឪឯងដើរចោលកូនកូនអត់ កូនទេ កូនអត់អីស៊ីទៅព្រីភ្លើងឲ្យឈួត ទេអញណែស្គាល់ទេណែមានប្រពន្ធមានកូនទេ ពីណាគេ អត់ទេដឹងស្គាល់អត់ស្គាល់ហង ខ្ញុំបងនេះស្វិតកូនយើងខ្ញុំណៅសួរគេលក្សកូន ណែប្រហែលឆ្នាំមិនណាឪអត់ដែរផ្ញើលុយឲ្យម៉ែ អើយឈប់តាំងទៅ អាណាប្តីប្រពន្ធខ្ញុំ មកទ្រាំអត់បានអាណាម៉ែអាណាឪ បង អីបង ឯងខាំផ្ញើលុយដល់ឲ្យខ្ញុំយូរហើយណា ខ្ញុំលក់ដីស្រែគេម៉ែខ្ញុំយកលុយមកឲ្យបងឯងរកស៊ី។ ខ្ញុំយកទៅដោតមើលមានភ្លើងអត់ ឲ្យបៀមកកូនអូ ប៉ិនអាបកាយចេះដឹងរឿងគេចោលស៊ីព្រីភ្លើងចឹង អានេះចង់ថាខ្ញុំឈួតដូចវាម៉ែមើលឥឡូវនិយាយឲ្យច្បាស់មកមិនអាម៉េចទេរឿងហ្នឹង ឯងទុកឲ្យកូនពីរនាក់បន្លាយដើរកណ្ដោចកណ្លែងទេកោទេកោ ទេអត់តែស្គាល់ផងឯងមកស្អីមកធ្វើយំអធិអស្ៈស្អី ឥឡូវខ្ញុំសួរឲ្យខ្ញុំសួរមួយណែបងស្រីខ្ញុំសួរថាបងស្រីហ្នឹងមកហ្នឹងរហូតដល់ណា អូប្តី ប្តីនៅឯណា ប្តីខ្ញុំនេះ ប្តីអាគាត់មួយឈរនៅមុខហ្នឹង ងាប់ហេមើលសាច់ឈាមហ្មងយើងជាអ្នកមានមិនមកមានប្រពន្ធស្អីកធិកធៈអញ្ចឹង ទេអាម៉េចបងឯងអ្នកមានស្អីលក់ដីគេម៉ែខ្ញុំអស់អាលីងហីតាមមកស៊ី ឥឡូវពួកម៉ែឯងនិយាយឲ្យត្រង់មិនបាច់ផមិនបាច់កុហកមិនបាច់ភូតអីទេ បងឆាតហើយមិនទៅលុយកាក់ហ្នឹងហ៎បងខ្ញុំដើរសួរអូខេតាមផ្លូវខ្ញុំប្រាប់បងឯងឡើងស្អប់បង អត់ទេ មើលនៅស្ងៀមនៅស្ងៀម ហើយនិយាយគ្នាច្បាស់ ហើយឯងទទួលស្គាល់ខ្ញុំអត់ ស្អីគេ ហើយឯងទទួលស្គាល់កូនអត់ កូនណាចេញមកតែមនុស្សតូចឥឡូវប៉ុណ្ណាណៃ អញលែងស្គាល់អ្នកមានគុណលើហ่ะអ្នកមានគុណធ្វើរបៀបនេះចឹងអី មើលថាមានការអីទទួលហើយកុំឲ្យស៊ីខ្សែភ្លើងតាន់ណា ម៉ែពីមុនកពស់ណែដើររកឲ្យឯងសឹកជើងត្រឹមផ្លូវហ៎ អូ មនាង អូខ្ញុំផង អានេះប្តីមនាងនេះណា ប្តីខ្ញុំ អូបាកូននេះប្តីប្រពន្ធគេនេះ ណា ប្តីណា នេះមនាងនេះប្រពន្ធអាអន្តិតឯងមិនឈ្មោះអាឆើតនេះក្បាលកន្លែងនេះឆែបនេះឃើញទេ បាទ អានេះដួលម៉ូតូអានេះជើងល្អពេញទី អូអញ្ចឹងមានន័យថាសម្លាញ់ឯងហ្នឹងមានកូនឯងមានប្រពន្ធហ្នឹងឯង មានហើយ ប្រពន្ធយ៉ាងណាកូន មិន អាខ្ញុំអាពួកម៉ាលោកថ្លើមមានប្រពន្ធមានកូនឯងមកស្រឡាញ់បង អ្នកមានគុណខ្ញុំ ទៅ បាន មើលនិយាយគ្នាសិន ទៅ វាយ៉ាងម៉េចយ៉ាងណាយ៉ាងណីបាទយ៉ាងហ្នឹងអាអ្នកណាងអូរឿងរ៉ាវយ៉ាងម៉េចណាមើលនិយាយគ្នាមើល វាអញ្ចេះលបងអើយ ទៅខាងនោះ ណាអាឆានកូនខ្ញុំហ្នឹងវាថាណែអានទឹកនេះពួកម៉ាក់វានៅឯណានៅប្រាំងចារួចមកដល់មកឲ្យលុយខ្ញុំមិនទាន់ចាយមួយរៀលទេលោកបង500ហ្នឹង អានេះក៏គិនលុយចាយនិយាយពីរឿងអាម៉េចនេះបានមកផ្ដាច់កូនខ្ញុំនេះ ស្រាប់ដល់ហើយគេថាស្រឡាញ់សេកទុំឲ្យគេទិញឡានធ្វើផ្ទះធ្វើអីបាទខ្ញុំ ណាងឯងចេះតែជឿមនុស្សបោកប្រាស់តកើនដែរអាគាត់នេះបានណាដែរដើរនិយាយបោកប្រាស់មានប្រពន្ធមានកូនហើយថាអត់រួចមកចង់ធ្វើបាបណែឲ្យខូចអនាគតកូនណែដកណែ តែនេះអ៊ំកាលម៉ែខ្ញុំក៏គាត់និយាយចឹងដែរខ្ញុំស្ដាប់បាននៅក្នុងពោះគាត់និយាយថាម៉ែខ្ញុំលក់ដីឲ្យចាំគាត់ទិញឡានឲ្យម៉ែខ្ញុំលក់អស់លី ឃើញកំណត់មិនកើតថាកំណត់ធ្វើអីចឹងថាមកបោកប្រាស់គេមកខូចអនាគតគេអញ្ចឹង បើដឹងថាអាពួកម៉ាឯងនឹងចរិតថោកចឹងអត់រាប់អានអាពួកម៉ាឯងហើយក៏អត់នាំមកជន់ផ្ទះឲ្យផ្លាស់ផ្ទះនេះ ហើយក៏ប្រាប់អ៊ំណាម៉េចគាត់នៅបារាំង ហ្នឹងហើយ បារាំងអីនៅពីរាំងវៃវែងយើងហ្នឹង ចាចេះតែតែមនាងអាទិត្យឯងឈប់ធ្វើអញ្ចឹងទៀតទៅមនុស្សម្នាសាងអំពើល្អទៅណាហើយណែអ្នកនាងឯងគិតអាម៉េចកូនខ្ញុំនេះ20000ណា អីទេ ប្រហែលយ៉ាង មិនអីទេឥឡូវការអស់ប្រហែល ឈប់ហើយពូ បាទឯងក៏ទាញខ្លាំង ខ្ញុំឈប់ហើយ អញលើ ខ្ញុំទទួលពុនកូនខ្ញុំវិញខ្ញុំលែងធ្វើអីទៀតហើយ ហើយ តែយកលុយទៅវិញ មនុស្សយើងឲ្យចេះអញ្ចឹងបានមិនត្រឹមត្រូវ មិនមែនមុខលុយទេ អាដើរបោកប្រាស់យកគេអត់ប្រយោជន៍ដើរចេះតែនិយាយអត់បានការខ្ញុំឈប់រាអញ្ចឹងទឹកឯងក៏អញ្ចឹងដែរទៅជឿគេអ្នកឯងក៏អញ្ចឹងដែរឈប់មកណាអ្នកណាអូបានតែជំរាបការវានេះទៅហើយចូលរួមទាំងអស់គ្នាណាបាទរឿងកំប្លែងសម្ដែងនៅពេលនេះចប់ប៉ុណ្ណេះហើយដល់កំហុសសូមប្រកាសសម្ដែងបើសិនជាមានពីសម្ដែងសំរុំតែវិកម្មវត្តបីដល់ប្រការណាមួយសូមមេត្តាអន្តរជាតិបាទសូមអរគុណ។